นี่ก็ยังได้ทำไมมุดเด็ดกระปงแต่ดูการจับอารมณ์อย่างคลังปีสำนักบางปมยังเนี่ยเมื่อปรมินมันทานแต่ขนมปฏิในกลายปฏินุติก็การในนิสัยจนจิตกระไรไว้ไม่พิจารณามันเนี่ยเถบ้านอุกฤษจนจิตจันจับจำรัดโหดดอลชีวิตเตกาปีไข่หมุนเรื่องให้นี่บอกก็การพยายามอาลังปัดตัวปีจนรงครูมันเนี่ยในขนมจนน้ำจนรงครูชราเนี่ยเดียดได้กรมสมัติกิจกรรมเชียมันช่วยสังครัวการปีการให้พลิมก็เรานั่งประมาณปีแค่จนรงครูแต่งหลายเดี๋ยวบ้านสังครัวก็บ้านแต่ดาวศกขนาดไอ้ดุยร้อนแล้วเนาะแบบทำเป็นระบบสแนมไอ้ก็เชียร์สายนั่งแต่เอาให้สมเพียในขนมกรรมที่ตัวมวยหรือบ่ก็เรียนบุ้งได้ใต้เด็ดเฟอร์เรื่องราวและขณะแบบนั่งเมาเชียร์ประจำแต่ดองสกูปเกย์ปีเซ่สำหรับกรรมที่ตัวเกย์คือใหญ่เรื่องราวไปเชียร์จนกระไรเด็ดเถอะบ้านเกย์ชอบเบาหรือก็เกย์เฟอร์ไอ้มันโลนั่นเลยตึกใดในแถวปฏิมีการสมเพียรแต่เลอปกมาได้หรือบ่จนรงครัวให้หนังสะใสรัวได้เถอะบ้านปลีสังครัวโหดต่อเตะบันหนึ่งจนรงครัวในกรงเหตุการณ์ในจีนสัตชมุตพักยินสู้อายุ20 ปีฉน้ำทั่วดำน้ำมาปฏิกรรมเชียกาเปียมหลงแข่กระดาษฉน้ำปีปอนมา20 ปรามยี่รวมไงที่ดำเปิลกระดาษนั่งพยายามมาปกมาได้แท้มาโจรวมกรรมที่บิโป้มาตัวเสน่ห์กรรมที่เอ็กซ์โปไอ้จังดำใบเชียพอแต่ตรงการศึกษาจับเธอการเวียบไม่ไอ้ยังนะก็เหมือนถ้าตาคังจนดงกลัวตัวบ้านการชอบเบาปีปัวอุกฤษจนจันได้รู้เนยกรรมเชียนั่งแต่ชอบเบาเวียบไม่ไอ้เป็นไตคังนี้สัตมาเนี่ยนั่งจนดงกลัวนั่งแผลปงมาได้ทางจังปงมาได้ก็ยุลพร้อมเอาทั่วดำน้ำเอากรรมที่ปีปัวนั่นคือทั่วเนยติดครองพรมเป็นนั่นไปเดือดทั่วดำน้ำมาดาลเติบดังทาคลวนจังเบาเกสำหรับจนดงกลัวเธอบ้านจนจิตจันจับบกโกได้กำเชียบยังให้ทานซูบกโกกันล้อเมาเนี่ยจับแต่บกโกเนื้อกี้จ่ามวยจำนวนได้จนจิตจันได้จิกรมอุกฤษจนนั้นตัวจูลดำใบทั่วสกรรมเพียบเรื่องอะไรแหละกันอะแบบจังอุกฤษจนจิตจันบานตูซับเตอปกมาได้ระบาดจนรงครัวกลายไปได้จับคลุนจนรงครัวแต่บานประมาณจีมาตัดไอ้จังเปียตัดไอ้จังเตะตองเตอแข่งสัญญ์โคซาปกมาได้ในแข่งปฏิกรจมรัดเตียนลุยแหละกันอะท่าพักยินสู้บานมาบุปผอำเภอโคชบับในตึกใดกำจีเตรียมตีไอ้ข้างปอมาได้เนี่ยพี่อาลุยมาจนนุนใบเมินปรังปอนเนี่ยได้เตะตองแต่นั่นคือจีจนจิตจันยังไงเป็นได้ใหญ่กระเรแบบกระเรตองจันนะข้างปอมาได้ลือใบนั่งไพ่ปรุยบารมเหมือนเดิมไปหยาบตะดาเปียประดังเนปลีบ้านแผลท่ากับอ้าพี่อาลุยจะเอาไกรท่าข้างอุกฤษจนนั่งเฟอเรื่องกระเลือพักยินสู้เอาเตะตองแต่ประดังตูดกระเรบงประจำเลยข้างปฏิกรรมเชียร์ไปฝึกการอันตรากรมขางปองมาได้ก็ไปหยับเตะตองแต่ปฏิการเธอการก็มาดังไทยยังไม่ก็ไอ้เผาเปย์เผาไอ้จังงั้นนะตลอดแต่เลือกขางพนมบกโกวิ่งในเกสมเพียสะไซรัวมาเนี่ยในขนมการในนั้นเพียบแท้ขางพักยันสู้ถือบันขางกระดูกระติจนนั่งจับตื้อได้มันแมนประค่ำเอาเฟอร์คอเซนเตอร์ตีจับตื้อดับไปจมดัดเตียนลุยแต่ดองใต้สมีบกดเนี่ยไวแซมสับใบชน้ำตื้อบานกี่ชอบเบาตื้อในขนมและกระหน่ำเสียงในครองชนำปีปอนมาให้ปราณได้ชอบบอกเตอร์เพียบถ่าเอาแต่เธอกาคางภายในคริปโตไอเซ็งตัวบันลุยเชิญไอใต้เดี๋ยวไปเดี๋ยวก่อนมาđóเติบดังท่าเนี่ยเดี๋ยวชอบบอกก่อนมานั่งจนจิตกระไรได้จนจิตจันได้นั่งเบาเมาเพียบท่าเขาซีทอมดาสัจจะทอมดาเธออัดปันไตกรมพลนั่งเธอกาแต่ตองมวยดังกาเลี้ยงลุยเลี้ยงไอเซ็งให้กอดก็เธอบันกี่ไปจูนปีกระไรมวยเตยกระไรมวยเอาเมาเธอกางเงียโคชบับเป็นตีให้เถอะบ้านประคำเอาปราถนำเดือดเตียดเป้ได้ข้างพักยินซูนมาดอข้างบกโกนังกระมุกระติจนก็ยอมมาดักเอากอดนั่งมือกากอตรระเบียบแบบโดยเซอร์ชวงยังไงมือกากอตรผู้จนจิตกระเรด้วยขี้นักน้องหลงเป้ได้เนยจมูกกอดไอ้นังข้างพักยินซูเถอะบ้านกระมุกระติจนใส่จกจับมาเจียจานหยบให้กอดก็มันแอบช่วยบ้านปลุกกอดก็มันบ้านเฟือตามกำหนดเราบอกกรมอุกฤษจนถ่ายชอบบอกไอ้บ้านเชิญทีมพอดคลุนก่อนนี้ก็สเตอร์แต่ยกปลายยกมันบานจึงก็ช่วยไอ้แต่ดอลพักยินซูเชิญนัดบานเตบ้านทำแต่ช่วยมือถ่ายไปได้ข้างกรมอุกฤษจนนั้นจังเตอไอ้จังเราได้ยกมวยในขนมไทยใส่ฮาชนำปีปอนมาไพ่ปรามไงตีปมไปซับแต่ข้างพักยินซูสเลอร์พเนกเสกเอากอดนั่นคือช่วยพองช่วยเอาเนี่ยแน่กับบ้านช่วยจุนกอดเตอแปดพองผัวเปี่ยมบ้าในขนมคลุนคลังเหมือนแดนไฮก็เราเกิดจนได้ซาแต่เนื้อสังคมทางคลุ้นแองจมรัดโยลุยปีกรัวซาเราบอกผักจินสูบันก็ไปหยับไปจูนผักจินสูนั้น
ទៅពេទ្យមកកន្លែងនៅខាងក្រុងកពតធ្វើដំណើរតាមឡានទៅប៉ុន្តែគួរឲ្យសោកស្ដាយបានបាត់បង់អាយុជីវិតពេទ្យក៏បានកសោវិច័យសរសេរនៅក្នុងកំណត់ហេតុឬក៏នៅក្នុងឯកសារបញ្ជាក់អំពីការបាត់បង់ជីវិតថាកាំងបេះដូងដោយសារតែការរបួសស្នាមត្រូវបានជួមច្រើនកន្លែងនៅលើដងខ្លួននឹងគួរឲ្យសង្ស័យមានការតាក់ទងទៅប៉ូលីសក៏ធ្វើការចាប់ខ្លួននៅយប់ថ្ងៃទី8រំលងចូលថ្ងៃទី9ហ្នឹងភ្លាមទៅលើជនជាតិចិន2នាក់ហើយនឹងជនជាតិចិនប៉ុន្តែមានខ្សែស្រឡាយកូរ៉េម្នាក់ទៀតចាប់បានភ្លាមនៅយប់ថ្ងៃកាត់ហេតុហ្នឹងហើយក៏មានការស្រាវជ្រាវទៅដល់ទីតាំងដែលក្រុមអ ក្រិតជនយកដើម្បីធ្វើការឆោបបោកឬក៏ធ្វើរឿងរ៉ាវខុសច្បាប់បែបហ្នឹងលើជនបរទេសនៅលើទឹកដីកម្ពុជានៅលើភ្នំបូកគោហ្នឹងមានការបង្ក្រាបមានការសង្គ្រោះដោយដែលរៀបរាប់ខាងដើមហើយក្រុមអ ក្រិតជនហ្នឹងគឺចាប់បានចំនួន3នាក់ហើយនឹងមានម្នាក់ទៀតដែលខាងប៉ូលីសកស្នងការនគរបាលជាតិឬក៏ប៉ូលីសដែលបង្ក្រាបបទល្មើសបច្ចេកវិទ្យាអីទាំងឡាយហ្នឹងកំពុងតែធ្វើការតាមចាប់ប៉ុន្តែអាចចំណុចដែលថាមានការចាប់ឬក៏មិនចាប់អីហ្នឹងគេមិនសូវជាផ្ដោតការសំខាន់ប្រហែលទាំងដែលរឿងហេតុហ្នឹងគឺប៉ូលីសមានការបង្ក្រាបមកបានណាតែគេក៏ focus ឬក៏ផ្ដោតទៅលើរឿងថាមានហេតុការណ៍បែបអញ្ចឹងនៅលើទឹកដីកម្ពុជាព័ត៌មានបរទេសមួយចំនួនជាពិសេសគឺព័ត៌មាននៅសៀមចេញរហូតដល់ថ្នាក់ប្រាប់ថានៅលើភ្នំបូកគោហ្នឹងមានក្រុមមេខ្លោង call center ឬក៏ក្រុមអ ក្រិតជនណាយ៉ាងតិច20ក្រុមហើយដែលចាប់នេះគឺចាប់តែមួយក្រុមតែប៉ុណ្ណោះនៅ18 19ក្រុមទៀតក៏មិនដឹងថាតើគេទៅស៊ើបទៅដឹងមកលក្ខណៈបែបម៉េចទេព័ត៌មានសៀមសបាយនៅក្នុងការចុះមែនតើតាក់ទងជាមួយនឹងរឿងហេតុហ្នឹងវាក៏បង្កភាពខូចឈ្មោះសម្រាប់ប្រទេសកម្ពុជារឿងរ៉ាវដែលបងប្អូនយើងនិយាយថានៅប្រទេសសៀមក៏មានករណីចាប់ចម្រិតដូចគ្នាទួស្គាល់ថាមានករណីចាប់ចម្រិតដូចគ្នាមានការបង្ក្រាបអញ្ចឹងដូចគ្នាហើយខាងកូរ៉េត្បូងអត់សូវចុះតែបើយើងមើលអំពីស្ថានភាពនៅក្នុងការចាប់ចម្រិតរបស់ជនជាតិកូរ៉េនៅខាងទឹកដីសៀមនិងទឹកដីកម្ពុជាវាមានលក្ខណៈខុសគ្នាត្រង់នៅយើងវាមានអារឿងបែបធ្វើត្រឹមហ្នឹងថែមវាមានអាករណីដល់ថ្នាក់បាត់បង់អាយុជីវិតអញ្ចឹងទៀតគ្មានណាគេចង់ឲ្យវាមានរឿងហេតុលក្ខណៈបែបហ្នឹងកាត់ឡើងនៅក្នុងប្រទេសទេហើយក៏រឹតតែឈឺសារនៅពេលដែលគេចុះផ្សាយនិយាយលក្ខណៈអញ្ចឹងរឿងវាពិតប៉ុណ្នេះប៉ុន្តែអារម្មណ៍របស់គេស្អប់គេបន្ថែមអញ្ចឹងទៅធ្វើឲ្យយើងកាន់តែអាក្រក់អ្នកដែលស្អប់គឺស្អប់និយាយឲ្យយើងកាន់តែអាក្រក់ប៉ុន្តែអ្នកដែលធម្មតានៅពេលដែលគេនិយាយឲ្យលឺឲ្យចាប់អារម្មណ៍ច្រើនទៅក៏ចាប់ផ្ដើមស្អប់ដោយមិនបានពិចារណាឲ្យច្រើនព្រោះពេលខ្លះមានរឿងជាច្រើនដែលត្រូវតស៊ូសម្រាប់ជីវិតម្នាក់ហើយអញ្ចឹងលឺមកឃើញគេឃោសនាឃើញគេផ្សាយអញ្ចឹងមកដដែលយើងក៏ខ្លាចទៅជាអាក្រក់នៅក្នុងកសែភ្នែករបស់គេតែយើងឃើញថានៅកូរ៉េពេលមានរឿងកម្ពុជាសៀមកូរ៉េហាក់កាន់ជើងសៀមច្រើនជាងកម្ពុជាហេតុផលពីព្រោះខាងនោះផ្ដល់ប្រយោជន៍អីបានច្រើនជាមិត្តភ័ក្តិជាអីហើយបើនិយាយអំពីលុយចូលកូរ៉េK-pop រឿងអីផ្សេងអីទាំងឡាយទាំងពួងជនជាតិសៀមអូចាយលុយច្រើនណាស់លើខាងជនជាតិកូរ៉េហ្នឹងអានេះយើងនិយាយអំពីបច្ចុប្បន្នតែបើនិយាយអំពីអតីតកាលគេក៏ជាមិត្តភ័ក្តិល្អនឹងគ្នារឿងអស់នឹងមកស្រាប់ខាងអគ្គស្នងការនគរបាលជាតិក៏បានចេញមកបន្ថែមតាក់ទងជាមួយនឹងព័ត៌មានហ្នឹងឲ្យលម្អិតជូនបងប្អូនរបស់យើងបានជ្រាបហើយក៏ដូចអីដែលខ្ញុំបានសង្ខេបសរុបនៅក្នុងវីដេអូនេះមានការចោទបង្ក្រាបអីមានការជួយសង្គ្រោះអីចឹងតែដូចនិយាយយើងថាគេមើលអត់សូវឃើញការធ្វើការរបស់អាជ្ញាធរប្រហែលទេដូចតែពួកយើងដែរពេលខ្លះយើងអត់មើលឃើញពីខាងខិតខំប្រឹងប្រែងធ្វើការរបស់ប៉ូលីសអីប៉ុន្មានទេយើងឃើញតែថាលទ្ធផលវាអត់ដល់ដូចចិត្តយើងត្រូវការយើងក៏ជេរយើងអង្គុយទៅថាអង្គុយទៅនិយាយអង្គុយទៅគិតហ្នឹងវាស្រួលជាងអ្នកដែលគេធ្វើការតែបើយើងមើលតាមសកម្មភាពរូបភាពនៃការធ្វើការរបស់ខាងក្រមប៉ូលីសគាត់បង្ក្រាបក្រុមព្រឹត្តបទល្មើសឧក្រិដ្ឋអីចឹងអូគាត់មុខមាត់គាត់ខឹងសម្បាមិនចាញ់យើងដែលជាប្រជាជនអីទេបានគាត់បាញ់បាត់ហើយដោយករណីចាប់ដាក់ឡានចាប់ចម្រិតគេដាក់ឡានប៉ូលីសដេញតាមបង្ក្រាបអីចឹងខណៈនេះគឺយើងទៅបកស្រាយឬក៏យើងទៅព្យាយាមនិយាយគេចោទថាយើងនឹងលៀងខ្លួនចេះលៀងខ្លួនចុះឬនឹងក៏យើងអត់អាច control ឬក៏គ្រប់គ្រងស្អីបានទេហើយបើពួកដែលស្អប់យើងវាជាឱកាសនៅក្នុងការដែលយកទៅនិយាយយកទៅអីអញ្ចឹងថែមនឹងឯងអញ្ចឹងអីដែលយើងអាចគ្រប់គ្រងបានអាចធ្វើបានគឺនេះនៅក្នុងប្រទេសយើងនេះហើយខ្ញុំគិតថាវាជារឿងរ៉ាវមួយដែលបកអារម្មណ៍មិនខុសគ្នាសម្រាប់បងប្អូនរបស់យើងដែលកើតមានគណៈនេះ
ទេសម្រាប់ខាងប៉ូលីសអាជ្ញាធរសមត្ថកិច្ចខឹងដូចគ្នាកំពុងតែមានវិធីនៅក្នុងការចាត់ការបោសសម្អាតទៅដូចគ្នាគ្រាន់តែថាអាកេរ្តិ៍ឈ្មោះដែលវាបាត់បង់ទៅកន្លងមកហ្នឹងវាត្រូវប្រើពេលវេលានៅក្នុងការស្ដារឡើងវិញហើយសង្ឃឹមថាមានការបង្ក្រាបជាបន្តថ្មីនេះឃើញមានការបង្ក្រាបក្រុមបាត់ល្មើសឧក្រិដ្ឋយកមិញនៅភ្នំពេញរបស់យើងនៅអគារមួយកន្លែងក្រាបបានច្រើនមែនតើដូចជាដាក់ឡានក្រុង2ឡានក្រុងនៅភ្នំពេញនៅសង្កាត់ទន្លេបាសាក់រាជធានីភ្នំពេញកុំទៅចូលរួមធ្វើការជាមួយនឹងពួកហ្នឹងពួកករណីយកមិញនេះដែលចាប់បានដូចជាមានជនជាតិខ្មែររបស់យើងរាប់សិបនាក់ដែរដែលចូលរួមនៅពេលដែលវាមានបាត់ល្មើសតិចតួចក៏ដោយដែលយើងយល់ថាខ្ញុំគ្រាន់តែចូលរួមបន្តិចខ្ញុំមិនមែនទៅធ្វើរឿងអាក្រក់ណាវាធ្វើឲ្យយើងធ្វើរឿងអាក្រក់ធំអត់មានអារម្មណ៍ថាខ្មាស់ដូចតែពេលយើងធ្វើដំណើរតាមផ្លូវអញ្ចឹងយើងម្លងភ្លើងវិជាចរាចរណ៍មួយបានអ្នកដែលមកតាមក្រោយយើងម្លងដែរអត់មានអារម្មណ៍ថាខុសទេទៅពេលដែលយើងធ្វើរឿងអាក្រក់វាមិនច្រើនវាមិនធ្ងន់ក៏ដោយបច្ចុប្បន្នប៉ុន្តែវានឹងរុញឲ្យយើងហ៊ានធ្វើរឿងអាក្រក់កាន់តែធ្ងន់ទៅនៅថ្ងៃខាងមុខហើយនៅពេលដែលសង្គមរបស់យើងវាសម្បូរតែរឿងរ៉ាវដែលវាខុសច្បាប់រឿងដែលវាល្មើសអូក្រិតនេះអូក្រិតនោះវាធ្វើឲ្យអ្នកទូទៅនៅក្នុងសង្គមមើលឃើញថាអាការខុសនោះវាជារឿងត្រូវអានឹងជាបញ្ហាដល់សង្គមរបស់យើងនៅថ្ងៃអនាគតខ្លាំងមែនតើខ្ញុំអាជនជាតិគេហ្នឹងគេធ្វើរឿងអញ្ចឹងខ្ញុំវាខឹងឲ្យធ្វើឲ្យប្រទេសកម្ពុជារបស់យើងខូចឈ្មោះហើយសំខាន់គឺយើងក៏ត្រូវការឲ្យអាជ្ញាធរសមត្ថកិច្ចរបស់យើងមានសមត្ថភាពឲ្យខ្លាំងជាងនឹងនៅក្នុងការបង្ក្រាបប្រព័ន្ធបច្ចេកវិទ្យាក្តីអីក្តីបើយើងឃើញតែគាត់ធ្វើការហើយប៉ុន្តែយើងចង់ឲ្យបានខ្លាំងជាងនឹងទៀតណាអាហ្នឹងក៏មានអារម្មណ៍ចាំមើលបន្តទៀតខ្ញុំមិនថាជនជាតិបរទេសហ្មងខឹងបែបហ្នឹងប៉ុន្តែជនជាតិខ្មែររបស់យើងអាធ្វើរឿងបែបហ្នឹងខ្ញុំខឹងលើសនឹងទៅទៀតអូខេស្គមថាបងប្អូនរបស់យើងពិចារណាមានអីគេខ្លះដើម្បីជាប្រយោជន៍ជួយគ្នាវីដេអូក្រោយជាបន្តជម្រាបលា